Instagram ជួយក្មេងដែលកំពុងជួបការលំបាកនិងធ្វើឲ្យក្មេងជំទង់មានអារម្មណ៍ប្រសើរឡើងនេះគឺជាអ្វីដែលស្ថាបនិកប្រព័ន្ធសង្គមលោក Adam Mosseri បានអះអាងនៅចំពោះមុខសភាអាមេរិកកាលពីខែធ្នូឆ្នាំ 2021 សេចក្តីប្រកាសនេះគឺធ្លាក់មកជួនចំពេលដែលកាសែតអាមេរិក Wall Street Journal បានទម្លាយរបាយការណ៍ផ្ទៃក្នុងរបស់ក្រុមហ៊ុន Facebook ដែលសន្និដ្ឋានថាប្រព័ន្ធសង្គម Instagram ជាសាខារបស់ខ្លួនជះផលវិបាកមិនល្អដល់សុខភាពរបស់យុវជនដូច្នេះតើចាប់ពីពេលណានិងកម្រិតណាដែលការប្រើប្រាស់ប្រព័ន្ធសង្គមคล้ายជាថ្នាំពុលនិងជាគ្រឿងញៀនតើគេអាចស្វ័យត្រួតពិនិត្យការលេងប្រព័ន្ធសង្គមបានដោយរបៀបណាជុំវិញរឿងនេះសូមស្ដាប់បទអត្ថាធិប្បាយរបស់អៀងសុមាញ់ប្រព័ន្ធសង្គមអាចប៉ះពាល់ដល់សុខភាពនិងអាកប្បកិរិយារបស់កុមារនិងក្មេងជំទង់ខ្លាំងណាស់ពលគឺជាគ្រោះថ្នាក់ដែលមានប្រហាក់ប្រហែលនឹងផលវិបាកបង្កឡើងដោយសុរាឬក៏ជាតិអាល់កុលដែរក៏ប៉ុន្តែល្បែងមួយនេះមិនត្រូវបានគេហាមឃាត់ដោយច្បាប់ដើម្បីការពារកុមារនិងក្មេងទេសំឡេងព្រួយបារម្ភនៅចំពោះមុខសង្គមងប់នឹងការតាមដានប្រព័ន្ធសង្គមបានលាន់ឮឡើងនៅសហរដ្ឋអាមេរិកនិងបារាំងកាលពីថ្ងៃទី17កញ្ញាឆ្នាំ2021អ្នកជំនាញអាមេរិកខាងផ្នែកបច្ចេកវិទ្យានិងប្រព័ន្ធឃោសនា Derek Thompson បានចេញផ្សាយអត្ថបទមួយនៅក្នុងកាសែតក្រុមចំណងជើងថាប្រព័ន្ធសង្គមគឺជាគ្រឿងស្រវឹងស្មារតីបន្ទាប់ពីលោកធំសុំវិទ្យាស្នវិទូបារាំងក៏បានចេញផ្សាយអត្ថបទរបស់លោកស្ដីអំពីជំងឺសង្គមនេះថាការញៀនបណ្ដាញសង្គមបានคล้ายទៅជាបញ្ហាបុគ្គលបញ្ហាគ្រួសារនិងបញ្ហាសង្គមទៅហើយតើការជក់ញៀនបណ្ដាញសង្គមប៉ះពាល់ដល់សុខភាពយ៉ាងណាសូមស្ដាប់ប្រសាសន៍របស់អ្នកស្រីវិជ្ជបណ្ឌិត Sabine Duflo គ្រូពេទ្យជំនាញចិត្តសាស្ត្រគ្រួសារធ្វើការនៅផ្នែកសង្គ្រោះបន្ទាន់ក្មេងជំទង់មានវិបត្តិផ្លូវចិត្តនៃមជ្ឈមណ្ឌលសុខភាពសាធារណៈ Jacques Domerson ក្នុងស្រុក Fleury-les-Aubrais ប្រទេសបារាំងជំរាបសួរអ្នកស្រីវិជ្ជបណ្ឌិតអ្នកស្រីគឺជាគ្រូពេទ្យជំនាញចិត្តសាស្ត្រគ្រួសារនៅផ្នែកសង្គ្រោះបន្ទាន់ក្មេងជំទង់និងមានវិបត្តិផ្លូវចិត្តតើការមើលឬក៏លេង Facebook ឬនិយាយជារួមបណ្ដាញសង្គមទូទៅនឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពខួរក្បាលយ៉ាងណាOui, de toute façon, c'est pas qu'une impression personnelle. Il y a maintenant suffisamment d'études pour qu'on puisse faire ce qui s'appelle des. មិនមែនត្រឹមតែជាការសម្គាល់របស់ខ្ញុំនៅមន្ទីរពេទ្យមួយទេការសិក្សាវិភាគជាលក្ខណៈវិទ្យាសាស្ត្រក៏បានបង្ហាញថាការជក់លេងបណ្ដាញសង្គមនឹងធ្វើឲ្យក្មេងកាន់តែមានអារម្មណ៍ឯកាហើយបើក្មេងមាននិស្ស័យឬក៏អាការៈថប់បារម្ភស្រាប់អារម្មណ៍នោះគឺកាន់តែលេចធ្លោខ្លាំងហើយនឹងធ្ងន់ធ្ងរឡើងបើជាអ្នកធ្លាប់មានវិបត្តិផ្លូវចិត្តជំងឺធ្លាក់ទឹកចិត្តអាការៈជំងឺនោះនឹងកាន់តែធ្ងន់ធ្ងរបានន័យថាធ្លាប់ឈឺអ្វីជំងឺនោះគឺកាន់តែធ្ងន់ធ្ងរបណ្ដាញសង្គមគឺជាល្បែងងាយស្រួលចូលលេងពេលណាក៏បានអត់ផ្សឹកធុញទ្រាន់ក៏ចូលលេងដើម្បីឲ្យពេលវេលាទៅលឿនហើយដូច្នេះហើយបានជាល្បែងនេះផ្ដល់ផលល្អនៅពេលភ្លាមដំបូងពីព្រោះវាបានធ្វើឲ្យយើងភ្លេចទុក្ខកង្វល់ឬក៏បង្វែរអារម្មណ៍ទៅណាផ្សេងក៏ប៉ុន្តែសម្រាប់ពេលយូរនិងវែងឆ្ងាយទៅល្បែងបណ្ដាញសង្គមនេះនឹងផ្ដល់ឥទ្ធិពលបញ្ច្រាស់មកវិញនៅពេលបានចូលលេងយូរគេនឹងជក់លេងយូរជាងការគិតពីដំបូងពេលឈប់លេងអារម្មណ៍កណ្ដោចកណ្ដែងមួម៉ងនឿយហត់ទាំងអបាលម៉ានដែលមានពីមុនមកនឹងវិលត្រឡប់មកវិញទាំងអស់ហើយយើងនឹងមានអារម្មណ៍កាន់តែមិនល្អកាន់តែឯកោ et une fois qu'on arrête on se sent beaucoup plus triste, anxieux, déprimé ou seul qu'on l'était au départ គ្រោះថ្នាក់នៃការលេងនិងញៀនប្រព័ន្ធសង្គមចំពោះសុខភាពខួរក្បាលអាចមានពាក់ព័ន្ធនឹងអាយុរបស់អ្នកប្រើប្រាស់ដែរឬទេOui, complètement. Si vous voulez, il y a des fonctions dans le cerveau qu'on appelle les fonctions exécutives, c'est-à-dire la capacité à ne pas répondre tout de suite àមានផ្នែកមួយមានតួនាទីជាអ្នកសម្រេចបំណងរបស់ខ្លួនខួរក្បាលអាចបំពេញតួនាទីបានត្រឹមត្រូវហើយនឹងពេញលេញនៅពេលចូលដល់វ័យ20ឬក៏25ឆ្នាំដូច្នេះនៅក្នុងវ័យក្មេងវ័យជំទង់ការគិតរបស់ក្មេងគឺនៅទន់ជាយណាស់ដូចជាពាក្យចាស់លោកថានៅក្មេងសេចក្តីពុំទាន់ចេះគិតយ៉ាងដូច្នោះដែរខួរក្បាលក្មេងពិតជាមិនអាចបំពេញតួនាទីប្រតិបត្តិបានល្អទេនៅចំពោះមុខចំណង់ហើយនឹងតណ្ហាដ៏ច្រើនសន្ធឹកសន្ធាប់នោះ elles sont pas constituées et il est beaucoup plus fragile par rapport à toutes ces sollicitations ចាចុះតើអ្វីទៅជារោគសញ្ញាដែលបញ្ជាក់ថាអ្នកប្រើប្រាស់ប្រព័ន្ធសង្គមនោះជ្រុលហួសហេតុSimplement qu'il y a une partie de ce qu'on faisait avant ou tout qu'on ne fait plus. On s'aperçoit que ងាយសម្គាល់ទេគឺនៅពេលណាដែលយើងលែងធ្វើអ្វីដែលធ្លាប់ធ្វើមុនមួយភាគឬក៏ទាំងស្រុង
លែងសូវចេញទៅក្រៅហើយចំណាយពេលវេលាកាន់តែតិចទៅជាមួយនឹងក្រុមគ្រួសារជាពិសេសជាមួយនឹងកូនចៅប្តីប្រពន្ធមានវិបត្តិដំណេកគេងក៏មិនសូវលក់មានវិបត្តិអារម្មណ៍ឆាប់មួម៉ៅឆាប់ខឹងលែងសូវចូលចិត្តសង្គមខ្លាំងហើយគិតថាខ្លួនគ្រាន់បើជាងគេទាំងអស់នេះហើយជាអាការៈសញ្ញាដែលអាចដាស់ប្រាប់យើងថាបុគ្គលនោះកំពុងតែពុលក៏ញៀនជំងឺបណ្ដាញសង្គម on est plus facilement irritable on se sent dans une espèce de bad mood continu c'est des petits signes comme ça qui doivent alerter ជាទូទៅបុគ្គលអ្នកជក់វក់ប្រព័ន្ធសង្គមមិនបានដឹងខ្លួនដោយខ្លួនឯងទេបើគ្មានអ្នកនៅជិតខាងជាអ្នកសម្គាល់និងជួយដាស់តឿននោះអាណាព្យាបាលត្រូវតែដាស់និងណែនាំកូនក្រោមមកគប់និងក្រោមការឃុំក្រងជារឿយៗថាការលេង Facebook Instagram TikTok របស់ពួកគេច្រើនជ្រុលដោយកូនអាចលែងមានសកម្មភាពផ្ទាល់ជាមួយនឹងគ្រួសារលែងជួយឪពុកម្ដាយការជក់លេងប្រព័ន្ធសង្គមនឹងធ្វើឲ្យពួកគេខូចអនាគតខាតពេលរៀនសូត្រនិងអាចរងផលវិបាកធ្ងន់ធ្ងរផ្សេងទៀតដូចជាទទួលព័ត៌មានមិនពិតคล้ายជាចំណាប់ធ្នូរបស់ព្រាននិងជនខិលខូចតាមអនឡាញក៏ប៉ុន្តែបច្ចុប្បន្ននេះមិនមែនតែក្មេងទេដែលវក់នឹងប្រព័ន្ធសង្គមមនុស្សចាស់មនុស្សធំអ្នកជាឪពុកជាម្ដាយផ្ទាល់ក៏វក់ភ្លេចខ្លួននឹងប្រព័ន្ធសង្គមដែរបើដូច្នេះតើពួកគេអាចណែនាំកូនបានយ៉ាងដូចម្តេចទៅកើតនៅក្នុងន័យនេះតើគេមានតិចនិចនិងបច្ចេកទេសអ្វីទេសម្រាប់ស្វ័យគ្រប់គ្រងខ្លួនឯងនៅពេលលេងប្រព័ន្ធសង្គមដើម្បីកុំឲ្យលងជ្រុលហួសហេតុយើងស្ដាប់ប្រសាសន៍រកណែនាំរបស់អ្នកស្រីវិជ្ជបណ្ឌិត Sabine Duflo ជាថ្មី Ces réseaux sociaux ils sont faits pour qu'on y reste le plus de temps possible tout le ប្រព័ន្ធ principe សង្គមត្រូវបានបង្កើតឡើងដោយមានកម្មវត្ថុជំរុញឲ្យអ្នកប្រើប្រាស់នឹងតាមដាននិងនៅអនឡាញយូរបំផុតតាមតែដែលអាចធ្វើទៅបានគ្រប់បណ្ដាញសង្គមនៅលើអ៊ីនធឺណិតគឺមានគោលការណ៍តែមួយដូចគ្នាគឺសន្សំសំចៃអារម្មណ៍មានន័យថាគេមានបញ្ចូលកម្មវិធីទាក់អារម្មណ៍ធ្វើឲ្យអ្នកប្រើប្រាស់ធន់ហើយនឹងនៅបន្តតាមដាននៅលើបណ្ដាញសង្គមណាមួយបានយ៉ាងយូរម៉ោងជាការពង្វក់អារម្មណ៍ឲ្យជក់ឲ្យញៀនហើយដូច្នេះគេពិតជាពិបាកនឹងគ្រប់គ្រងខ្លួនឯងណាស់និងតម្រូវឲ្យមានជំនួយដាស់សតិពីអ្នកផ្សេងនោះហើយនៅពេលយើងចាប់ដឹងថាយើងលេងបណ្ដាញសង្គមច្រើនជ្រុលនោះមានន័យថាយើងកំពុងដើរចេញពីភាពងប់ញៀនហើយ de cette servitude ou cette prison virtuelle c'est le début de la guérison ចាស់អរគុណអ្នកស្រីវិជ្ជបណ្ឌិត Sabine Duflo